មិនទៅនាងនេះឆ្នាំនេះក្នុងរង្វង់ពេល4យប់នឹងមានសង្ឃឹមខ្ញុំត្រូវតែបញ្ញាបាយទៅវាងស៊ឺទ្រាំឲ្យបានទុំទៅចោលខ្ញុំអីឆាប់ឡើងទឹកសណ្ដែកខៀវផ្កាស៊ឺទីស៊ីងនៅផ្កាជីនអ៊ីនហွာគ្មានផលទេណែបងប្រុសម៉ែតូចចិត្តដាច់ខ្យល់ហើយធ្វើមិនទៅមើលថែនឹងផងចាំបងចាសូមគោរពលោកម្ចាស់ចុះហឺមើលចោះអ្នកណានឹងនេះមិនមែនអ្នកប្រុសតូចសៀដែលបង្កការផ្ទះផ្អើលនៅកន្លែងពិធីជប់លៀងទេដឹងខ្យល់អីបក់អ្នកប្រុសតូចមកដល់ទីនេះមកកំទេចទីនេះចោលមិនដែរទេខ្ញុំល្ងងណាស់ដែលមិនយល់ពីទឹកចិត្តលោកម្ចាស់ចំពោះលោកពុកលោកម្ចាស់ពមៀនខ្ញុំក្នុងថ្ងៃនោះហើយតែខ្ញុំបែរជាធ្វើប្រហែសទើបធ្វើឲ្យលោកពុកត្រូវថ្នាំពុលជីវិតគាត់កំពុងស្ថិតក្នុងដង្ហើមចុងក្រោយខ្ញុំមកអង្វរលោកម្ចាស់សុំថ្នាំព្យាបាលសូមលោកម្ចាស់ចុះជួយសង្គ្រោះគាត់ផងលោកម្ចាស់តង់យន់ត្រូវថ្នាំពុលមែនតាមការពិនិត្យវាជាពឹសកំទេចបេះដូងពេទ្យធម្មតាមិនអាចព្យាបាលបានឡើយបើលោកម្ចាស់ចូលផ្ដល់ជំនួយខ្ញុំនឹងសងគុណលោកដោយជីវិតទោះត្រូវស្លាប់ក៏ព្រមហឺក្នុងនាមមន្ត្រីរួមអាជីពខ្ញុំមិនអាចឈរមើលមិនជួយអីនោះហឺតែអ្នកប្រុសតូចត្រូវដឹកពឹសកំទេចបេះដូងជាពឹសកម្រនិងសាហាវណាស់និយាយត្រង់ទៅចុះដោយសារតែរឿងអតីតព្រះរាជបុត្រកាលពីជាង1ទសវត្សរ៍មុនលោកមន្ត្រីតុងយន់បានបោះជំហានសម្រាប់ចិត្តខុសមកពេលការប្រពន្ធលើកនេះច្បាស់ជាស្នាដៃនៅក្រោយខ្នងខ្ញុំជួយជីវិតគាត់បានត្រឹមតែរយៈប៉ុណ្ណោះតែមិនអាចជួយបានរហូតនោះទេបើលោកម្ចាស់ចូលព្រមផ្ដល់ជំនួយគ្រួសារខ្ញុំនឹងចងចាំទុកជានិច្ចតែបើមានការសង្ស័យពេលឪពុកខ្ញុំជាសះស្បើយខ្ញុំនឹងផ្ដល់រង្វាន់ជាទីគាប់ចិត្តដល់លោកខ្ញុំគ្រាន់តែចង់សុំពេល2-3ថ្ងៃប៉ុណ្ណោះអញ្ចឹងបានន័យថាអ្នកប្រុសតូចយកថ្នាំបន្សាបរបស់ខ្ញុំថ្ងៃនេះខ្ញុំត្រូវរងចាំច្រើនថ្ងៃទើបផ្ដល់រង្វាន់ឲ្យខ្ញុំសូមបរជួយពុកខ្ញុំផងទៅត្រូវហើយក្នុងគ្រួសារអ្នកប្រុសតូចមានរក្សាទុកគំនូររបស់អតីតព្រះមហាក្សត្រដែរទេទៅយកវាមកឲ្យខ្ញុំមកខ្ញុំនឹងឲ្យថ្នាំបន្សាបទៅអ្នកប្រុសតូចមិនជាគំនូរនឹងទៀតហើយឡោះរូបគំនូរមួយដូរនឹងថ្នាំព្យាបាលទៅចុះត្រូវថ្នាំពុលអញ្ចឹងមែនទេមើលចុះគាត់ទៅជាយ៉ាងណាទៅហើយគាត់ទៅជាយ៉ាងណាណណនណែធ្វើមិនទៅបងប្រុសដៃម៉ែតូចកាន់តែត្រជាក់ទៅហើយទៅឲ្យភ្លើងមកល្អមិនអីទេខ្ញុំនៅទីនេះរងាណា
មានវាងស៊ឺទ្រាំឲ្យបានទ្រាំឲ្យបានវាងស៊ឺនាងនឹងជាសះស្បើយឆាប់នេះមិនក៏នាងល្ងងម្លេះមានអ្វីសំខាន់ជាងជីវិតនាងទៀតនោះបានជាបង្ខំចិត្តលេបថ្នាំពុលនាងកំពុងលាក់រឿងសម្ងាត់អីទៅមិនក៏នាងធ្វើឲ្យជីវិតខ្លួនឯងរងទុក្ខដល់ថ្នាក់នេះសំបីពេលនេះហើយក៏នៅតែផ្អែមទៀនពិបាកទទួលយកណាបងប្រុសម៉ែតូចលេងអីហើយហ៎លោកម្ចាស់កុំទៅអីចេញទៅខ្ញុំនៅរស់ទេបងប្រុសទៅអង្វរគេសុំថ្នាំបន្សាមពើកំតិចបេះដូងរបស់សាលាស្រុងគេបានទៅជួបលោកម្ចាស់ជើមិនក៏គេត្រឡប់មកវិញឲ្យសុវត្ថិភាពនេះសុំមុនជាមួយយិនសិនឲ្យគាត់ហត់ទេអ្នកបងតែតំយ៉ាងក្រូនក្តាច់ខ្លាំងបងព្រមយកវាចេញមកទេពេលនេះបងសុបចិត្តយកយិនសិនមកធ្វើស៊ុបឯងមិនក៏ជួយខ្ញុំសុំតែស្លាប់នាំគ្នាចេញទៅនៅក្មេងខ្ចីសោះឆាប់និយាយរឿងស្លាប់រស់បែបនេះពេលនាងស្លាប់ហើយលែងធ្វើអីបានទៀតហើយចេះដឹងរឿងគេណាអ្នកដែលចង់ស្លាប់ពិតប្រាកដមិនប្រឹងប្រែងដើម្បីរស់ទេគ្រួសារនាងស្លាប់អស់ហើយគិតថាពួកគាត់ចង់ឲ្យនាងស្លាប់ទៅជាមួយដែរលោកមិនយល់អីទេមែនខ្ញុំមិនយល់ព្រោះនាងមិនដែលបើកចិត្តឲ្យខ្ញុំយល់ទេដឹងថាការជួយខ្ញុំធ្វើឲ្យគ្រួសារលោករងទុក្ខដែរទេពួកយើងរងទុក្ខនៅមិនទាន់គ្រប់គ្រាន់ទៀតដែរតែយ៉ាងណាពួកយើងមិនអាចឈរមើលមនុស្សស្លាប់នោះទេមិនបំរើខ្លួនឯងគុំតែត្រូវគេធ្វើបាបពាក្យទាំងនេះនិយាយដាក់នាងទៅត្រូវបើនៅតែចង់ស្លាប់ទៀតគឺព្រមលិខិតចង់ឲ្យនាងទៅខ្ញុំមិនបញ្ឈប់ទេសម្រាប់ចុះខ្ញុំទៅសិនហើយតង់ចាំងបាត់ខ្លួនខ្ញុំបន្ទោសម៉ែតូចតែឥឡូវគាត់មកវិញហើយមិនក៏នៅចង់ស្លាប់ទៀតមានរឿងអីប្រាប់ពួកយើងមកពួកយើងប្រឈមជាមួយគ្នារឿងកំពុងតែដុនដាបទៅហើយបើម៉ែមានរឿងអីពួកយើងតស៊ូទៅមុខលេងបានហើយម៉ែតូចតទៅខ្ញុំនឹងធ្វើខ្លួនឯងល្អកុំអន់ចិត្តអីកុំទៅចោលខ្ញុំស្រឡាញ់ម៉ែតូចបើហ្វឹងជួយចិត្តមិនបង្កបញ្ហា
បណ្ដោយហោះពីលៀងរត់គេចរួចទេពួកយើងគ្មានតម្រុយអីសម្រាប់តាមដានគេឡើយឥឡូវ Hershey បានប្រគល់គំនូរនោះមកឲ្យយើងហើយដល់ពេលបង្ហាញតម្លៃរបស់គេហើយឲ្យតែប្រុសម្នាក់នេះស្ថិតក្នុងដៃយើងចាំមើលលោកមន្ត្រីទីយ័ន្តអាចលាក់ការសម្ងាត់បានយូរប៉ុណ្ណាអ្នកគំនូក៏មានមនសិការលោកម្ចាស់ជោបើរំពឹងឲ្យខ្ញុំបង្កើតផ្ទៃមុខមនុស្សម្នាក់ឡើងចេញពីរូបពីរនេះកុំនិយាយនាំតែហត់អីហឺលោកយល់ច្រឡំហើយយ៉ាសូមទោសដែលធ្វើឲ្យលោកអន់ចិត្តខ្ញុំគ្រាន់តែចង់សាកចិត្តលោកតែប៉ុណ្ណោះឃើញមនសិការរឿងមមរបស់លោកបែបនេះទើបខ្ញុំហ៊ាននិយាយចេញពីចិត្តបើលោកជឿថាពួកយើងកំពុងតែការពារមនុស្សសាមញ្ញម្នាក់តើហេតុអីប្រឹងនិយាយជាមួយនឹងលោកបែបនេះធ្វើអីលោកម្ចាស់ជោមានបំណងអីវិធីសុវត្ថិភាពបំផុតគឺកុំឲ្យគេដឹងពីកន្លែងស្នាក់នៅរបស់អតីតព្រះអង្គឥឡូវនេះព្រះអង្គចាត់ទុកទ្រង់ជាគ្រោះថ្នាក់ដែលមិនអាចលើកលែងឲ្យបានទ្រង់សុខចិត្តសម្រាប់មនុស្សខុសជាជាងឲ្យនរណាម្នាក់រួចខ្លួនបើពួកយើងនៅតែឈរមើលបែបនេះអញ្ចឹងអតីតព្រះរាជបុត្ររងចាំតែសេចក្តីស្លាប់ប៉ុណ្ណោះព្រះសុខភាពព្រះអង្គកាន់តែចុះខ្សោយពីមួយថ្ងៃទៅមួយថ្ងៃមួយរយៈនេះទ្រង់ឆ្លក់វង្វេងនឹងវិជាអមតៈដោយគ្មានយកប្រតិទុកដាក់ចំពោះប្រជារាស្ត្រឡើយរាស្ត្រសាមញ្ញកំពុងតែធ្ងន់ធ្ងរឈឺចាប់មន្ត្រីក្នុងរាជវាំងមិនហ៊ានបញ្ចេញយោបល់វិជាគំនូផ្ដាច់ឆ្អឹងធ្វើឡើងដើម្បីអតីតរាជបុត្រទាមទារព្រះរាជតាទ្រង់ជាខែលរឹងមាំដែលអាចថ្វាយដល់ទ្រង់ជាខែលការពារពិតប្រាកដសម្រាប់មនុស្សក្រៅមេឃតាមពិតលោកមិនបានដុតគំនូរចោលទេតែប្រើវាដោះដូរជាមួយថ្នាំបន្សាមមែនខ្ញុំមិនអាចឲ្យនាងស្លាប់ទេវិជាគំនូផ្ដាច់ឆ្អឹងគឺប្រើប្រាស់រាងកាយរបស់ឪពុកម្ដាយដើម្បីគូជាផ្ទៃមុខរបស់កូនអញ្ចឹងមែនទេជាវិជាពិតមែនណាខ្ញុំខំតែគិតថានាងចង់ស្លាប់ព្រោះគាត់គូក្តារសែនមិនបានផលតើរឿងនឹងសំខាន់ដែរទេបើអញ្ចឹងព្រះអង្គបញ្ជូននាងមកដើម្បីរកអតីតព្រះរាជបុត្រតែគ្មាននរណាដឹងថាទ្រង់មានរូបរាងយ៉ាងម៉េចនោះទេអញ្ចឹងទើបនាងលួចគំនូរបស់ព្រះមហេសីមានបំណងគូព្រះភ័ក្ត្រទ្រង់ក្រោយមកលោកបកលគំនូនោះឲ្យលោកម្ចាស់ចូលមុនខ្ញុំទៅទៀនពួកគេច្បាស់ជាទៅសំខាន់ដែរទេលោកម្ចាស់ចូលត្រូវការរូបដូរយកថ្នាំបន្សាបគ្មានវានាងស្លាប់បាត់ទៅហើយថ្នាំពុលនោះព្រះអង្គប្រទាននាងទទួលបញ្ជាឲ្យស្លាប់ក៏គ្មានអ្វីបារម្ភដែរព្រះអង្គប្រភេទអីគ្មានមេត្តាបែបនេះប្រយ័ត្នមុនខ្ញុំមិនចង់ឲ្យនាងស្លាប់ទេខ្ញុំនៅតែចងចាំពេលអោបនាងយ៉ាងណាស់ពេលនាងខ្សោយដង្ហើមទៅនឹងភាពកក់ក្ដៅនៅរលាយម្ដងបន្តិចពេលនេះរឿងនឹងសំខាន់ទេបើលោកម្ចាស់ចូលមើលធ្លុះរូបគំនូនោះដឹងថាអតីតរាជបុត្រលាក់ខ្លួននៅទីនេះគ្មានអតីតព្រះរាជបុត្រទេគ្រប់គ្រួសារសុទ្ធតែមានអាថ៌កំបាំងភាពស្មោះត្រង់ពួកយើងដែលមានចំពោះតកូលហួរមិនអាចមានមន្ទិលសង្ស័យទេផ្ដេសផ្ដាស់ចេញទៅចាប់ពីថ្ងៃនេះទៅខ្ញុំនឹងស្វែងរកការពិតជាមួយនាងស្វែងរកអតីតព្រះរាជបុត្រហេតុអីខ្ញុំត្រូវទុកចិត្តលោកបើបរាជ័យបកុលខ្លួនព្រះអង្គនឹងផ្ដាច់ជីវិតនាងមានតែរួមកម្លាំងគ្នាទើបអាចរកការពិតឃើញខ្ញុំមិនធ្វើបាបនាងទេបើគេមានបំណងអាក្រក់មែនច្បាស់ជាមិនជួយខ្ញុំក៏មិននាំរឿងដាក់ខ្លួនដែរ
មានរបាយការណ៍ទើបចូលមកហួរពីលៀងត្រូវលោកម្ចាស់ចូលខាត់ខ្លួនដោយសម្ងាត់គេប្រហែលទទួលបានមុខមាត់អតីតព្រះរាជបុត្រហើយរកវិធីទប់ទល់ទៅ ឡោះ លោកម្ចាស់ហោពីលៀងគូរូបរួចហើយ ចាត់ការវាចោលទៅ បាទ មានរឿងស្អីនឹង លោកម្ចាស់អ្នកប្រុសតូចសៀនាំក្រុមមង្សាយមកធ្វើឲ្យភ្ញាក់ផ្អើលនៅខាងក្រៅហើយចុះហោ ដោយការគិតមែនពួកគេលាក់ហោពីលៀងដោយសម្ងាត់ហ៎អ្នកប្រុសតូចមកហើយអរគុណដល់ឆ្នាំបន្សាប់ដែលលោកឲ្យឥឡូវលោកពុកខ្ញុំបានធូរច្រើនហើយអញ្ចឹងទើបខ្ញុំប្រញាប់មកដើម្បីអរគុណលោកខ្ញុំអញ្ជើញក្រុមមង្សាយមកសម្ដែងដែរដើម្បីឲ្យអធិកអធមព្រមទាំងអំណោយតិចតួចសង្ឃឹមថាលោកម្ចាស់នឹងទទួលយក បន្ទប់សម្ងាត់របស់លោកគ្រូធំអង្គរៈព្រិលបានរកឃើញនៅសាលាស្រុង អូជ្រុលជាលោកមន្ត្រីតុងយ័ន្តបានជាសះស្បើយទៅហើយអញ្ចឹងមកសួរសុខទុក្ខថ្ងៃនេះគួរទៅដល់ពេលគោរពតាមពាក្យសន្យាហើយប្រាប់ខ្ញុំមកពុកអ្នកប្រុសតូចប្រាប់អីដល់អ្នកប្រុសខ្លះអូមែនហើយខ្ញុំមានភារកិច្ចត្រូវរាយការណ៍ជូនលោកម្ចាស់ព្រឹកមិញនេះពេលខ្ញុំកំពុងរៀបចំខ្លួនទៅនិយាយជាមួយលោកពុកស្រាប់តែអ្នកបងអូសដៃខ្ញុំទៅហូបអីត្រូវនិយាយថាអាហារទីនោះសម្បូរបែបណាស់ខាងឆ្វេងមានជៀនពេញនិងមីងខាងស្ដាំមានគាវនិងនំប៉ាវកណ្ដាលមានមុខម្ហូបច្រើនមុខទៀតខ្ញុំហូបនំប៉ាវនិងនំហ័រជន់មួយហើយមួយទៀតទាល់តែឆ្អែតដល់ខ្ញុំនិយាយមិនចេញដល់ឥឡូវនេះបានហើយគ្រួសារអ្នកប្រុសមានទ្រព្យស្ដុកស្ដំម្ហូបសម្បូរបែបរឿងនឹងខ្ញុំបានដឹងហើយមិនចាំបាច់និយាយដូរប្រធានបទទេអ្នកណានៅខាងក្នុង អូមែនតែអាហារព្រឹកមិញពិតជាសំខាន់ចំពោះសុខភាពបានហើយលោកមន្ត្រីតុងយ័ន្តប្រាប់ស្អីខ្លះឆាប់និយាយភ្លាមមកកាលពីព្រឹកមិញខ្ញុំបានដើរចូលទៅបន្ទប់លោកពុកដើម្បីប្រាប់គាត់ថាខ្ញុំមានសំណួរសំខាន់សូមឲ្យគាត់ប្រាប់កុំលាក់ទឹកមុខពាក្យមើងម៉ាត់របស់ខ្ញុំធ្វើឲ្យគាត់ភ្ញាក់ផ្អើលភ្លាមក្រោយមកគាត់សម្លឹងមើលមុខខ្ញុំរួចក៏សួរថាឯងដឹងគ្រប់យ៉ាងហើយក្រោយពីមើលថាគ្មាននរណានៅហើយលោកពុកក៏ប្រាប់រឿងគ្រប់យ៉ាងដល់ខ្ញុំពុកអ្នកប្រុសបាននិយាយអ្វីខ្លះគាត់បាននិយាយថាគាត់បានធ្វើខុសចំពោះខ្ញុំអ្មេចក៏គាត់និយាយបែបនេះទៅវិញពុកខ្ញុំប្រាប់ថាជាក់ស្ដែងខ្ញុំមិនមែនជាកូនប្រុសទី2គាត់ទេតាមពិតខ្ញុំជាកូនប្រុសទី3របស់គាត់អូនស្រីនិងខ្ញុំជាប្អូនភ្លោះតែលោកពុកមិនចង់ឲ្យនាងធ្វើបងស្រីនោះទេអញ្ចឹងទើបគាត់ចាត់ខ្ញុំជាបងប្រុសជំនួសមិនស្មានថានាងធ្វើបាបខ្ញុំអស់ច្រើនឆ្នាំសោះពុកមានអារម្មណ៍ថាខុសចំពោះរឿងនេះសៀហឺស៊ីហ៊ាននិយាយសើចជាមួយយើងផងហ៎ លោកម្ចាស់ ចាំយើងនៅទីនេះហើយយើងមានភារកិច្ចត្រូវចាត់ការ
ស្ដាប់តែលេចខ្លួនមកពីណាក៏មិនដឹងណែឃើញគំនូហើយណា ខ្ញុំឃើញមួយក្នុងបន្ទប់សម្ងាត់បេះត្រូវគេចាប់បានហើយខ្ញុំត្រូវតែត្រឡប់ទៅក្នុងវិញ ប្រហែលជាពួកយើងគួរដកថយហើយ អ្នកយាមទាំងនោះមិនមែនជាដៃគូរបស់ខ្ញុំទេទោះត្រូវសម្រុកចូលក៏ត្រូវយកគំនូឲ្យបានដែរ បានដឹងថានាងប្រកែហើយតែត្រូវប្រយ័ត្នខ្លួនផងតែមុនចុះចាំខ្ញុំរកវិធីទប់ស្កាត់ពួកគេខ្ញុំសៀហឺស៊ីតាំងពីឯងចូលមកនិយាយតែពីរឿងអត់បានការប្រាប់យើងមិនឈប់មានបំណងអីឲ្យប្រកបឆាប់ប្រាប់ការពិតមកលោកម្ចាស់យល់ច្រឡំហើយពួកយើងជជែកគ្នាសប្បាយតើតាក់ទាញយើងចេញមកមានបំណងលួចទ្រព្យយើងល្បិចច្រើនពឹសពុលលោកម្ចាស់ចូលតាំងពីខ្ញុំដើរមកចូលក្នុងខ្ញុំនៅទីនេះរហូតតើអាចទេថាលោកម្ចាស់ចូលបានបាត់របស់មុនខ្ញុំដើរចូលមកនោះថាអញ្ចឹងក៏ត្រូវដែរតែមានមនុស្សចូលមកទីនេះ លោកម្ចាស់ចូលលោកម្ចាស់ក្រុមបង្សាយចាប់ផ្ដើមទៀតហើយពួកគេថាអ្នកប្រុសសៀបញ្ជាឲ្យទុំស្គររៀងរាល់ពីយាមម្ដងរហូតដល់អ្នកប្រុសសៀគិតប្រាក់ឲ្យពួកគេ មិនឲ្យលោកម្ចាស់ខ្ញុំភ្លេចទៅគិតប្រាក់ឲ្យគេមនុស្សច្រើនបែបនេះបើខ្ញុំមិនទៅបង់ប្រាក់ឲ្យពួកយើងមើលទៅដូចអរគុណលោកម្ចាស់ទីយន់ជំនួសខ្ញុំផងទៅថាខ្ញុំប្រាប់មុនឲ្យដឹងទៅថាកុំឲ្យភាពឆ្លាតធ្វើបាបខ្លួនឯងឲ្យសោះអាចនឹងអ្នកដតីប្រើប្រាស់អ្នកប្រុសដូចជាកូនអុកដោយមិនដឹងខ្លួនថ្វាយបង្គំព្រះអង្គ ហ្វឹងជួយយិនមានមុខមកជួបយើងទៀតឯងយើងបានបញ្ជូនមហាថឹកនាំនាងមកទីនេះវាបំណងឲ្យនាងរៀងចាលនិងដឹងខុសត្រូវអ្វីដែលនាងតបស្នងបែរជារកសេចក្តីស្លាប់ឲ្យខ្លួនឯងទៅវិញធ្វើឲ្យមានការភ្ញាក់ផ្អើលខ្លាំងរហូតដល់អ្នកក្រៅជាអ្នកជួយជីវិតនាងទៅវិញនាងធ្វើឲ្យយើងបាក់មុខខ្លាំងណាស់ ខ្ញុំម្ចាស់ល្ងងខ្លៅថ្នាំពើដែលព្រះអង្គប្រទានឲ្យគឺពើកំតិចបេះដូងសាលាស្រុងបែរជាគ្មានប្រសិទ្ធភាពនេះសូមបញ្ជាក់ថាថ្នាំពើរបស់ពួកគេមានគុណភាពអន់រឿងមិនមែនតូចតាចទេសូមព្រះអង្គស៊ើបអង្កេត នាងមកទីនេះមិនមែនគ្រាន់តែចោទប្រកាន់សាលាស្រុកទីដឹង ខ្ញុំម្ចាស់ឆ្លងកាត់រឿងលំបាកណាស់ដើម្បីដណ្ដើមគំនូរអតីតព្រះរាជបុត្រមកបាន ព្រះភ័ក្ររបស់គេអញ្ចឹងហ៎មើលទៅមិនខុសពីមនុស្សកំសត់តោកយ៉ាតស៊ូដើម្បីជីវិតរស់ទេ សូមព្រះអង្គទុកឱកាសឲ្យខ្ញុំម្ចាស់លុបលាងកំហុសដោយការទៅចាប់គេផងចុះ កុំធ្វើយើងខកចិត្តម្ដងទៀតចេញទៅ ពួកគេក៏ហៅខ្ញុំឲ្យទៅសាលធំមិនដឹងថាចង់ប្រើល្បិចអីទេពេលទៅដល់នឹងដឹងហើយ